មាសំពុទ្ធាសាសូមអនុមោទនីនមថោរតនតយសៈសូមនមស្ការថ្វាយបង្គំចំពោះព្រះអរហន្តសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈថ្វាយបង្គំសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងព្រះថេរានុថេរៈគ្រប់ប្រងនិងទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរពុទ្ធបរិស័ទសកលនិកជនទាំងអស់ដែលបានអញ្ជើញមកចូលរួមស្ដាប់ផ្ទាល់នៅនីតិស្វែងយល់និងស្ដាប់តាមរយៈការផ្សាយផ្ទាល់និងតាមទូរទស្សន៍ដែលក្នុងហ្នឹងក៏សូមចម្រើនពរញោមអង្គាមហាបាសិកាធម្មបណ្ឌិតដែលអញ្ជើញទៅកាន់ប្រទេសណាទៅក្រៅប្រទេសក្នុងបេសកកម្មផ្នែកខាងកិច្ចការពុទ្ធសាសនាណាដោយសេចក្តីរាប់អានចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អាននៅក្នុងថ្ងៃនេះនាទីស្វែងយល់ព្រះពុទ្ធសាសនាគឺលើកទី776ក្នុងថ្ងៃ700ខែពិសាខឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃអាទិត្យទី6ខែឧសភាឆ្នាំ2018នៅក្នុងថ្ងៃនេះយើងសិក្សានៅក្នុងការបញ្ចប់នៅទេវទូតសូត្រក្នុងបិដកខ្មែរលេខ27ដែលទេវទូតសូត្រហ្នឹងព្រះសម្មាសម្ពុទ្ធលើកឡើងបង្ហាញអំពីពពួកសត្វនរកដែលរងទុក្ខលំបាកនៅក្នុងឋាននរកដែលយើងសិក្សានេះយើងសួរថាតើយើងបានអ្វីជាសំអាងដើម្បីឲ្យមានជំនឿថានរកនោះមានពិតឬក៏មិនមែនណាត្រង់កន្លែងនេះខ្ញុំកណាអាត្មាភាពធ្លាប់បានអាននៅក្នុងសិភើជំនឿចាស់មនុស្សថ្មីរបស់បណ្ឌិតសុងស៊ីវដែលបានបង្ហាញអំពីការជឿបាបជឿបុណ្យហ្នឹងថាយុវជនភាគខ្លះគឺមិនសូវមានជំនឿទៅលើរឿងបាបបុណ្យហ្នឹងទេក៏ប៉ុន្តែនៅក្នុងការបង្ហាញមួយចំនួនដែលអាចជាផុសតាងបានថាឲ្យយើងអាចជឿទៅលើបាបបុណ្យហើយការជឿនឹងទៀតសោតក៏មិនមែនជឿដោយឥតហេតុផលដែរណាថាមានហេតុផលហេតុផលដូចម្តេចហេតុផលត្រង់លើកឡើងថាចុះបើយើងរាល់ថ្ងៃនឹងយើងសិក្សានៅសាលាបឋមសិក្សានៅសាលាមធ្យមសិក្សានៅថ្នាក់បរិញ្ញាបត្រឬក៏ថ្នាក់ខ្ពស់ជាងនឹងទៀតយើងសិក្សាតាមឯកសារណាឯកសារដូចជា
ផែនដីវិទ្យាដូចជាភូមិវិទ្យាដូចជាប្រវត្តិវិទ្យាជាដើមអញ្ចឹងការសិក្សាហ្នឹងអ្នកដែលសិក្សាតាមហ្នឹងអត់បានទៅវាស់ទេបើគេចែងថាផែនដីមានកម្រាស់ប៉ុណ្ណេះសមុទ្រមានកម្រាស់ប៉ុណ្ណេះប្រមាណគីបប្រមាណ10000ម៉ែត្រគីបអីយ៉ាងម៉េចយ៉ាងម៉េចចម្ងាយពីផែនដីទៅឋានប្រច័នចម្ងាយប៉ុណ្ណេះប៉ុណ្ណេះគីឡូអីយ៉ាងម៉េចអ្នកដែលសិក្សាតាមហ្នឹងគឺអត់បានទៅវាស់វែងជាមួយទេហើយក៏អត់បានទៅវាស់ប្រវែងជ្រៅទឹកសមុទ្រជាមួយដែរដល់ទៅសួរថាអ្នកដែលសិក្សាតាមហ្នឹងជឿអត់ណែជឿអត់ដល់ឆ្លើយថាជឿរួចថាអ្ហ្មិចបានឆ្លើយថាជឿថាជឿដោយសារគេនោះអ្នកប្រាជ្ញាថាអ្នកប្រាជ្ញាអ្នកប្រាជ្ញាខាងវិទ្យាសាស្ត្រអ្នកប្រាជ្ញាខាងរូបវិទ្យាអ្នកប្រាជ្ញាខាងគណិតវិទ្យាអ្នកប្រាជ្ញាខាងផែនដីវិទ្យាអ្នកប្រាជ្ញាខាងតារាសាស្ត្រខាងតារាវិទ្យាអីចឹងអញ្ចឹងដោយសារតែការចាត់ទុកថាអ្នកនោះជាអ្នកប្រាជ្ញាក៏បណ្ដាលឲ្យអ្នកសិក្សាហ្នឹងជឿតែម្ដងទៅទាំងដែលមិនបានទៅវាស់វែងជាមួយទេហ្នឹងហើយដូច្នេះយើងក៏បានទទួលការណែនាំនិងការប្រៀបធៀបនឹងមួយផងដែរថានៅពេលដែលគេនិយាយថាជឿយ៉ាងនេះដោយសារតែការផ្ដោតទៅលើថាអ្នកវិទ្យាសាស្ត្រហ្នឹងគឺជាអ្នកប្រាជ្ញាណាអ្នកបុរាណវត្ថុវិទ្យាអញ្ចឹងជាដើមអញ្ចឹងទៅយើងជឿដោយសារទុកចិត្តជឿទុកចិត្តថាជាអ្នកប្រាជ្ញាហើយយើងមិនបាច់ចាំទៅពិសោធន៍ទៀតទេឬមួយក៏យល់ថាយើងនឹងគ្មានសមត្ថភាពនឹងទៅពិសោធន៍នឹងទៅវាស់វែងដូចគេទេអញ្ចឹងក៏ជឿតែម្ដងទៅត្រឡប់មកក្នុងការរឿងការយល់រឿងបុណ្យបាបឯនេះវិញយល់ទៅលើរឿងបុណ្យបាបរឿងកម្មផលរឿងបដិជ្ជសមុប្បាទរឿងពុទ្ធសាសនាដែលព្រះអង្គបានលើកឡើងជាហេតុជាផលហ្នឹងគឺសូម្បីព្រះអង្គសម្ដែងអំពីនរកអំពីឋានសួគ៌អំពីបុណ្យអំពីបាបហ្នឹងយើងក៏អាចជឿបានដែរណាហើយក៏គួរតែជឿដោយសេចក្តីជ្រះថ្លាទៀតផងដោយសារតែព្រះអង្គជាអ្នកប្រាជ្ញាណាអាមិញយើងថាគេវាស់ទឹកសមុទ្រគេវាស់ផែនដីអីមកពីគេអ្នកប្រាជ្ញាបានជឿណាហើយឥឡូវដល់យើងនិយាយអំពីព្រះពុទ្ធសាសនាទ្រឹស្ដីរបស់ព្រះពុទ្ធដីការរបស់ព្រះអង្គក៏ជាអ្នកប្រាជ្ញាដែរណាតែគេទទួលស្គាល់ជាសកលថាជាអ្នកប្រាជ្ញាមួយអង្គព្រះពុទ្ធជាអ្នកប្រាជ្ញាមួយអង្គហើយអវាទរបស់ព្រះអង្គគឺជាទ្រឹស្ដីសកលគឺជាទ្រឹស្ដីដែលមានលក្ខណៈវិទ្យាសាស្ត្រតែពិតប្រាកដដែលមិនមានការលាក់លៀមមិនមានអាចកំបាំងអីទេវាខ្លាចតែអ្នកវិទ្យាសាស្ត្រហ្នឹងរកមិនឃើញទាំងអស់ផងវាខ្លាចតែអញ្ចឹងទេបើថាឲ្យពុទ្ធសាសនាហ្នឹងខ្លាចនឹងការដេញដោលរបស់អ្នកប្រាជ្ញនានារបស់អ្នកវិទ្យាសាស្ត្ររបស់អីគឺអត់ខ្លាចទេហ្នឹងហើយព្រោះពុទ្ធសាសនាមានហេតុមានផលត្រឹមត្រូវមានបែបផែនត្រឹមត្រូវមានលក្ខណៈវិទ្យាសាស្ត្រអាចផ្ទៀងផ្ទាត់បានអាចពិសោធន៍បានអាចបង្កើតបានអាចចេះញែកធាតុចេះផ្សំធាតុអីតាំងពីណាវិន័យមកគឺពុទ្ធព្រះអង្គសំដែងធាតុទុវិភាំងកសោតព្រះអង្គសំដែងការវេកញែកធាតុការផ្សំធាតុនេះហ្នឹងអស់ហើយអញ្ចឹងវានៅតែអ្នកវិទ្យាសាស្ត្រហ្នឹងយកមកពិសោធន៍ធ្វើតាមទៅធ្វើអីកើតក៏កើតទៅធ្វើមិនកើតទេក៏
ជំរឿងរបស់ខ្លួនទៅមិនដល់អានឹងអាចជឿថាអញ្ចឹងប៉ុន្តែបើថាឲ្យតែវិទ្យាសាស្ត្ររកអត់ឃើញរបស់ហ្នឹងថាអត់មានអានឹងមែនទេដូចជារឿងសួននរៈអញ្ចឹងរឿងសួននរៈហ្នឹងគឺលោកឲ្យប្រៀបធៀបតាឲ្យប្រៀបធៀបជីវិតបច្ចុប្បន្នសិនបើជីវិតបច្ចុប្បន្នហ្នឹងបានសុខយើងក៏លេចមើលទៅលើមនុស្សដែលទទួលបានសេចក្តីសុខដូចជាព្រះមហាក្សត្រឬក៏ដូចជាឋានៈដឹកនាំធំធំដែលរស់នៅក្នុងកលែងរស់នៅប្រកបដោយសេចក្តីសុខទាំងអាហារបរិភោគទាំងអាហារស្ងោយព្រះស្ងោយក្រយាព្រះស្ងោយរបស់ព្រះមហាក្សត្រកលែងព្រះអង្គផ្ទុំឋានព្រះអង្គប្រើសម្លៀកបំពាក់ដែលព្រះអង្គប្រើប្រាស់តើមានសភាពយ៉ាងណាមនុស្សដែលមានឋានៈកណ្ដាលប្រើប្រាស់របស់យ៉ាងម៉េចហើយមនុស្សដែលមានឋានៈក្រលំបាកតោកយ៉ាកមានសភាពយ៉ាងម៉េចប្រើប្រាស់របស់យ៉ាងម៉េចគឺខុសគ្នាយ៉ាងណាអញ្ចឹងយើងអាចធ្វើសេចក្តីប្រៀបធៀបនៅក្នុងជីវិតបច្ចុប្បន្ននឹងសិនហើយទើបយើងអាចប្រៀបធៀបជាមួយនឹងមនុស្សអាហាររបស់មនុស្សនិងអាហាររបស់ឋានសួគ៌ពិតប្រាកដបាទអាហាររបស់មនុស្សនិងអាហាររបស់ឋានសួគ៌អាហារមនុស្សអាហារក្រូតក្រៀតអាហារឋានសួគ៌អាហារបណិតណាអញ្ចឹងដល់ឲ្យប្រៀបធៀបអញ្ចឹងទៅហើយបើប្រៀបធៀបអាហាររបស់សត្វទេរឆានជាមួយមនុស្សអាហារមនុស្សអាហារបណិតអាហាររបស់ទេរឆានអាហារក្រូតក្រៀតអញ្ចឹងទៅណាសៅមងអញ្ចឹងទៅអញ្ចឹងរឿងហ្នឹងគឺយើងដាក់ចិត្តសិក្សាតាមព្រះសម្មាសម្ពុទ្ធដោយសារយើងជឿថាព្រះអង្គជាអ្នកប្រាជ្ញអញ្ចឹងបើព្រះអង្គជាអ្នកប្រាជ្ញគឺព្រះអង្គមានសពញ្ញត្តិញ្ញាណគឺព្រះអង្គបានត្រាស់ដឹងនៅលោកទាំង3ណារាប់តាំងអំពីមនុស្សលោកទេវលោកណាឬថាកាមលោករូបលោកអរូបលោកគឺព្រះអង្គបានត្រាស់ដឹងហើយគឺព្រះអង្គបានស្គាល់អស់ហើយណាជាលោកវិទូដឹងនៅលោកទាំងអស់ហ្នឹងអញ្ចឹងគឺយើងដាក់ថាជាព្រះអង្គជាអ្នកប្រាជ្ញណាសក្យមុនីណាព្រះអង្គជាអ្នកប្រាជ្ញចេញមកពីសក្យតកូលហើយដល់ពេលយើងជឿទៅលើពុទ្ធិការរបស់ព្រះអង្គអញ្ចឹងពេលដែលព្រះអង្គសំដែងព្រះធម៌មានហេតុមានផលច្បាស់លាស់ដល់ពេលគេថាទេចុះឋានសួគ៌នៅឯណានរៈនៅឯណាបើអ្នកឯងថាមានហេតុមានផលចូលអ្នកឯងបង្ហាញមកឋានសួគ៌នឹងនៅកន្លែងណាហើយនរៈនឹងនៅកន្លែងណាមិនគួរអ្នកវិទ្យាសាស្ត្ររមមិនឃើញហើយមិនបានជាយើងមើលមិនឃើញរាល់ថ្ងៃហ្នឹងត្រង់ហ្នឹងក៏សូមបញ្ជាក់ជូនបន្តិចដែរថាធម្មតាពុទ្ធសម្ដែងមានហេតុមានផលហើយគឺរឿងរបស់ដែលនៅក្រៅលោកនេះណាក្រៅអំពីមនុស្សលោកនេះគឺមានទេវលោកអញ្ចឹងបើចង់ឃើញទេវលោកដែលជារបស់ទិព្វដែលជាកលែងទិព្វវាតើតមានភ្នែកទិព្វហ្នឹងមើលដែរណាតើមានភ្នែកទិព្វហ្នឹងមើលដែរបើទេវតាសោយសម្បត្តិទិព្វ10យ៉ាងអញ្ចឹងតើយើងមានភ្នែកទិព្វហ្នឹងមើលរូបទិព្វរបស់ទេវតាដែរហើយចុះអារូបទិព្វហ្នឹងបានអីមើលថាប្រពន្ធសម្ដែងតាំងពីវិជា3វិជា8ចរណៈ15ទៅតើយើងបានសិក្សាទេវិជា3ហ្នឹងទទួលបានវិជា3ទេណាចុតោបបាទេវិជាណាអីណែចុតោបបាតញ្ញានអាសវកយញ្ញានហើយមួយទៀតណា
ពពេណាពពេនិវេពពេនិវេសានុសតិញ្ញាណវិជា3យើងសិក្សាបានដែរឬទេអាចរលឹកជាតិបានប្រមាណជាតិទេអាចបានភ្នែកទិបទេណាហ្នឹងហើយអញ្ចឹងគឺវាតលតែសិក្សាហ្នឹងខ្លាំងមែនទេមែននៅអាយអាយហើយទៅអត់ដល់ហើយថាអត់មានបដិសេធថាអត់មានមែនទេហ្នឹងហើយណាហើយវិជា3ហើយវិជា8វិជា8មានតាំងពីវិបស្សនាញាណអីទៅអញ្ចឹងសួរថាយើងនឹងបានអប់រំសម្រាប់បានទៅជាស្អីវិបស្សនាអីណាមួយទៅជាស្អីយ៉ាងណាសម្រាប់ឲ្យមើលឃើញលោកខាងក្រៅនឹងបានដែរឬទេថាជួនកាលក៏មិនបានសិក្សាទៅដល់នោះទេហើយដល់មិនបានសិក្សាទៅដល់នោះមើលកន្លែងនោះអត់ឃើញដល់មើលកន្លែងនោះអត់ឃើញកុំតន់បដិសេធថានរុសួរនឹងវាអត់មានកុំតន់បដិសេធហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងយើងចូលមករឿងផុតចូលមករឿងទេវទូតសោតហ្នឹងនៅក្នុងវគ្គចុងក្រោយគឺអរតនានិមន្តគុណចាស់ព្រះអង្គលេងធីដើម្បីអាននៅគ្នាប190ដល់193ដែលជាគ្នាបចុងក្រោយណាដែលជាទីបញ្ចប់នៅក្នុងទេវទូតសោត3ដកលេខ27សូមអនុមោទនានមត្ថរតនតយសៈខ្ញុំព្រះអង្គសូមនមស្ការថ្វាយបង្គំគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលជាកែវដ៏ប្រសើរគង់ពោះសូមនមស្ការថ្វាយបង្គំព្រះធរានុត្រៈគ្រប់ព្រះអង្គទាំងអស់ជាពិសេសគណៈគុំចាស់ដែលមានប្រវត្តិមានក្នុងទីនេះចម្រើនពរពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលតែងតែតាមដានស្ដាប់ទស្សនាហើយនិងគាំទ្រការសន្ទនាព្រះធម៌តាមរយៈនីតិស្វែងយល់ពុទ្ធសាសនាដែលមានការចាក់ផ្សាយដោយទូរទស្សន៍ជាតិព្រមទាំងវិទ្យុមួយចំនួននៅក្នុងឱកាសនេះខ្ញុំគណៈអាត្មាភាពនឹងចូលរួមអានហើយនឹងសង្ខេបសេចក្តីនៃជាមួយនឹងលោកម្ចាស់ដែលជាអ្នកសម្របសម្រួលនៅក្នុងវងដង្កៀប190ក្នុងទេវទូតសោតមនីលភិក្ខុទាំងឡាយពួកនេរយៈបាលយកសន្ទូចស្ទូចបរោះនោះវត្តឡើងមកដាក់មកលើគោកហើយសួរយ៉ាងនេះថាណែបរោះអ្នកឯងប្រាថ្នាអ្វីបរោះនោះឆ្លើយយ៉ាងនេះថាបើប៉ិតនៅដល់ចម្រើនខ្ញុំគ្មានបាយមនីលភិក្ខុទាំងឡាយពួកនេរយៈបាលក៏យកកង្វែដែកដល់ក្ដៅដែលភ្លើងកំពុងឆេះសពភ្លឺច្រារន្ទាលសន្ធោសន្ធៅមកបើកមាត់បរោះនោះហើយញាត់នៅដុំទងដែងដល់ក្ដៅដែលភ្លើងកំពុងឆេះសពភ្លឺច្រារន្ទាលសន្ធោសន្ធៅទៅក្នុងមាត់ដុំទងដែងនោះក៏ឆេះបបោមាត់ឆេះមាត់ឆេះបំពង់កឆេះពោះនាំយកទាំងពោះមានធំទាំងពោះមានតូចរបស់បុរសនោះចេញមកអំពីភៀកខាងក្រោមបុរសនោះរងទុក្ខវេទនាខ្លាំងខ្លាខ្លោចផ្សាក្នុងនរៈនោះបើបាបកម្មនោះមិនទាន់អស់ត្រឹមណាក៏មិនទាន់ស្នាប់ត្រឹមនោះមុងនឹងគៀប191មនីលភិក្ខុទាំងឡាយ
ពួកនិរិយបាលសួរបុរសនោះយ៉ាងនេះទៀតថាណែបុរសអ្នកឯងប្រាថ្នាអ្វីបុរសនោះឆ្លើយយ៉ាងនេះថាបបពិននោះដល់ចម្រើនខ្ញុំស្រេកទឹកមនាលភិក្ខុទាំងឡាយពួកនិរិយបាលយកកង្វែដែកដល់ក្ដៅដែលភ្លើងកំពុងឆេះសពភ្លឺច្រាលរន្ទាលសន្ធោសន្ធោមកបើកមាត់បុរសនោះហើយបង្អកទឹកទួងដែកដល់ក្ដៅដែលភ្លើងកំពុងឆេះសពភ្លឺច្រាលរន្ទាលសន្ធោសន្ធោទៅក្នុងមាត់ទឹកទួងដែងនោះក៏ឆេះបបោមាត់ឆេះមាត់ឆេះបំពង់កឆេះពោះនាំយកទាំងពោះវៀនធំទាំងពោះវៀនតូចរបស់បុរសនោះចេញមកអំពីភៀកខាងក្រោមបុរសនោះរងទុក្ខវេទនាខ្លាំងខ្លាខ្លោចផ្សាក្នុងនរកនោះបើបាបកម្មនោះមិនទាន់អស់ត្រឹមណាក៏មិនទាន់ស្នាប់ត្រឹមនោះមនាលភិក្ខុទាំងឡាយពួកនិរិយបាលក៏បោះបុរសនោះក៏បោះទម្លាក់បុរសនោះទៅក្នុងមហានរកវិញមុងដង្កៀប192មនាលភិក្ខុទាំងឡាយរឿងរ៉ាវធ្លាប់មានមកហើយថាព្រះយមរាជមានសេចក្តីត្រិះរិះដូច្នេះថាបានឮថាសត្វទាំងឡាយណាធ្វើបាបកម្មទាំងឡាយក្នុងលោកសត្វទាំងនោះឯងរមែងត្រូវគេធ្វើកម្មកផ្សេងផ្សេងមានសភាពយ៉ាងនេះអណអាត្មាអញសូមឲ្យបានអត្តភាពជាមនុស្សឲ្យទាន់ព្រះតថាគតអរហន្តសម្មាសម្ពុទ្ធត្រាស់ឡើងក្នុងលោកសូមឲ្យអាត្មាអញចូលទៅអង្គុយចិត្តព្រះមានព្រះភិអង្គនោះបើព្រះមានព្រះភិអង្គនោះទ្រង់សំដែងធម៌ប្រោះអាត្មាអញសូមឲ្យអាត្មាអញយល់ច្បាស់នូវធម៌របស់ព្រះមានព្រះភិអង្គនោះមនាលភិក្ខុទាំងឡាយឯតថាគតមិនមែនបានស្ដាប់រឿងនោះឯងអំពីសមណៈឬព្រាហ្មណ៍ដតីណាមួយហើយនាំមកសម្ដែងទេតាមដែលពិតនោះតថាគតសម្ដែងរឿងដែលតថាគតដឹងខ្លួនឯងឃើញខ្លួនឯងយល់ខ្លួនឯងតែមួយយ៉ាងវងដង្កៀប193នោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់នៅព្រះសូត្រនេះចប់ហើយព្រះសុគន្ធទ្រង់ត្រាស់នៅព្រះសូត្រនេះចប់ហើយតើព្រះសាស្តាទ្រង់ត្រាស់និពន្ធធិគាថានេះតទៅថាមាណពទាំងឡាយណាដែលយមរាជដាស់តឿនដោយទេវទូតទាំងឡាយហើយក៏នៅតែប្រមាថមាណពទាំងនោះឯងជាអ្នកបាននៅកាយដល់ថោកទាបរមែងសោកសៅអស់កាលយូរអង្វែងចំណែកមាណពណាក្នុងលោកនេះជាសពបុរសមានសន្តានស្ងប់រងាប់ដែលយមរាជដាស់តឿនដោយទេវទូតទាំងឡាយហើយតែងមិនប្រមាថក្នុងអរិយធម៌ក្នុងការណានៃរមែងឃើញនៅភ័យក្នុងឧបាទានជាហេតុកើតឡើងនៃជាតិនិងមរណៈតែងចុះចិត្តសុខក្នុងព្រះនិព្វានជាធម្មជាតិអស់ទៅនៃជាតិនិងមរណៈព្រោះមិនប្រកាន់មមមាណពនោះឯងជាអ្នកដល់នៅទីដ៏ក្សេមមានសេចក្តីសុខរនត់កិណេះក្នុងបច្ចុប្បន្នជាអ្នកកណ្ដងផុតនៅពីនឹងភ័យទាំងពួងបានឆ្នងផុតនៅទុក្ខទាំងពួងចប់ទេវទូតសូត្រទី10ចប់សញ្ញតាវគ្គទី3សូមអនុមោទនាអញ្ចឹងនៅក្នុងទីបញ្ចប់នៃទេវទូតសូត្រនេះព្រះសម្មាសម្ពុទ្ធព្រះអង្គក
សម្ដែងដំណើរនៃសេចក្តីទុក្ខរបស់ពួកសត្វនរកខ្លះដែលត្រូវពួកនៃរយៈបាលធ្វើនៅទីរណកម្មគឺកម្មដ៏ធ្ងន់ដ៏អាក្រក់ណាមានការស្ទូចឡើងចេញអំពីស្ទឹងបេតរណីដែលមានទឹកដ៏ផ្សាខ្លោចផ្សាដូចជាទឹកអាស៊ីតណាធ្នាក់ទៅក្នុងនរកនឹងហើយគឺក្នុងស្ទឹងនឹងហើយគឺថារណេះរនួយយ៉ាងក្រៃលែងថែមទាំងមានចាក់ដូចជាឈូកនៅក្នុងស្ទឹងនោះទៀតណាមុតណាផ្សាក្តៅនិងវេទនាសេចក្តីទុកប្រមាណមិនបាននៅក្នុងនរកណានៅក្នុងសេចក្តីនេះព្រះអង្គបានលើករឿងកម្មកតរណកម្មមួយចំណែកគឺពួកនិយមបាននឹងស្ទូចសត្វនរកចេញអំពីស្ទឹងនោះមកហើយសាក់សួរថាមនីលបុរសតើអ្នកប្រាថ្នាអ្វីពួកសត្វនរកដែលមានសេចក្តីទុកដល់ប្រដឹកនោះត្រូវនិយមបាលសាក់សួរហើយក៏ប្រាប់សេចក្តីប្រាថ្នាត្រូវការរបស់ខ្លួនដែលថាខ្ញុំឃ្លានបាយខ្ញុំស្រេកទឹកពួកនិយមបាលមិនមានចិត្តករណាមិនមានចិត្តមេត្តាឬដូច្នោះហើយមិនមែនរោគបាយរោគទឹកឲ្យបរិសុទ្ធនឹងទេទុយទៅវិញគាត់បានយោដៃកង្វែនឹងមកចាប់ហែកមាត់ទាំងពីររបស់សត្វនរកនោះហើយបញ្ច្រកនៅដុំដែកដ៏ក្តៅហើយនឹងទឹកទងដែងដែលក្តៅខ្លាំងខ្លាំងក្រៃលែងញាតិញោមធ្លាប់ឃើញលោហៈជាតិលោហៈធាតុដែលគេស្នោណានឹងឯលោហៈធាតុដែលគេស្នោដូចជាស្ពាន់ជាដើមនឹងឯគឺដូចទៅជាទឹកភ្លើងក្តៅបើសិនជាគេយកទៅដាក់ក្នុងមាត់គឺសេចក្តីទុក្ខមេត្តាមិនអាចដើម្បីនឹងគណនាបានទេសម្រាប់អ្នកទទួលរងនោះនឹងឯយ៉ាងណាពួកសត្វពួកនិរិយបាលបានធ្វើទង្វើយ៉ាងដឹងចំពោះពួកសត្វនរកអ្នកមានបាបកម្មធ្វើទុកហើយនឹងណានៅក្នុងទីចំណុចទី192នេះព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងរឿងសេចក្តីប្រាថ្នារបស់យមរាជអ្នកដាស់តឿនពួកសត្វនរកដោយទេវទូតទាំង5ណាត្រង់ការឃើញពួកសត្វដែលដល់នៅសេចក្តីទុកដូច្នោះហើយត្រង់ប្រាថ្នាឲ្យកើតទន់ព្រះសម្មាសម្ពុទ្ធហើយបានចូលទៅអង្គុយចិត្តបានស្ដាប់ធម៌ហើយឲ្យបានសម្រេចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងទៀតផងហើយព្រះសម្មាសម្ពុទ្ធទ្រង់បញ្ជាក់ទៀតថាក្រែងលោមានអ្នកយល់ច្រឡំថារឿងនឹងទាំងអស់ព្រះសម្មាសម្ពុទ្ធឬអំពីទីណាណាដតីអំពីសមណៈព្រាហ្មណ៍ណាមួយដតីខាងក្រៅព្រះអង្គសម្ដែងថារឿងទាំងអស់នឹងគឺព្រះអង្គជាក់ច្បាស់ដោយខ្លួនឯងមានន័យថាដោយអំណាចនៃការត្រាស់ដឹងគឺមិនមែនជាលក្ខណៈអនុមានមានន័យថាគឺការដៅយោតាកម្មគិតតាមគិតតាមហេតុតាមផលនោះទេគឺព្រះអង្គបានធ្វើជាក់ច្បាស់គឺជាអ្នកត្រាស់ដឹងប្រចាក់ដោយញាណរបស់ព្រះអង្គនឹងហើយក្នុងទីបំផុតនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបានសរុបសេចក្តីទាំងអស់
ណាពីខាងដើមរហូតដល់ទីបំផុតដោយគាថាពាន់ហើយក្នុងគាថាពាន់ហ្នឹងព្រះអង្គសម្ដែងបុគ្គលទាំងពីរពួកគឺបុគ្គលដែលជាអ្នកប្រមាថណាមិនបានបំពេញកុសលទុកជាត្រូវស្ដេចយមរាជទូមានដាស់តឿនក៏មិនភ្ញាក់រណឹកមិនអាចនឹកឃើញនៅទង្វើដែលជាកុសលដែលខ្លួនឯងបានធ្វើក៏ដល់នៅសេចក្តីទុកលំបាកចំណែកពួកជនណាដែលជាសប្បុរសដែលត្រូវយមរាជទូមានដាស់តឿនហើយរំលឹកឲ្យដោយទេវទូតក៏ជាអ្នកឃើញភ័យនៅក្នុងឧបាទានសេចក្តីទុកគ្រប់បែបគ្រប់យ៉ាងហើយជាអ្នកមិនប្រមាថបានទៅកាន់សុគតិភពហើយបុគ្គលក្រៅនេះក៏ព្យាយាមដើម្បីធ្វើកណេះដែលជាទីតាំងនៃសេចក្តីទុកនោះឲ្យអស់ទៅបានអញ្ចឹងខ្ញុំគណាមកភាពអានហើយនៅសង្ខេបសេចក្តីមានប្រមាណប៉ុណ្ណេះណាសូមប្រគេនដល់លោកចាស់ជាអ្នកសម្របសម្រួលវិញសូមអនុមោទនីណាសាធុសាធុសាធុណាអរគុណគុណចាស់ព្រះអង្គលេងធីបានចូលរួមនៅក្នុងការអាននៅពុទ្ធវចនៈមួយលើដោយការសង្ខេបនៃនៅក្នុងគ្នាបចុងក្រោយគឺ190 191និង192 93ណាបានចប់សពគ្រប់នៅក្នុងដំណើរសេចក្តីដែលព្រះមានព្រះភិក្ខព្រះអង្គបានរៀបរាប់អំពីទារុណកម្មរបស់និរិយបាលណានិរិយបាលហ្នឹងនៃនិរិយបាលហ្នឹងគ្រាន់តែមើលទេគ្រាន់តែមើលគ្រាន់តែនៅសម្រួលឬក៏ថានៅដាក់ចាំដាក់ទោសដែលសំគួរទៅតាមទោសហ្នឹងតាមពិតរបស់ដែលគេធ្វើដាក់ទរណកម្មហ្នឹងឥតមានអ្នកណាបង្កើតទុកនៅទីនោះទេជាកម្មជ្ជរូបដែលជារបស់ដែលកើតមកអំពីកម្មរបស់សត្វនរកនឹងដែលសំគួរដល់អាមិចគឺកើតរបស់នឹងមកតម្រូវឲ្យអញ្ចឹងណាដូចជាស្ទឹងទឹកផ្សាទឹកក្រុតនឹងមានឈូកនៅនឹងសិតតែស្លឹកឈូកនឹងសិតតែកងចាក់កាត់សាច់ដាច់ទាំងដុំទាំងដុំណាហើយស្ទូចពួកនរួយពួកសត្វនរកនឹងស្ទូចយកណាឲ្យស៊ីផ្លែសទូចហ្នឹងឲ្យសត្វនរកស៊ីផ្លែសទូចលេបទៅហ្នឹងមកវិញបាយកពវៀនបាយកអីមកហ្នឹងអាហ្នឹងដោយសារតែរឿងបាបកម្មប៉ុន្តែបាបកម្មនេះយើងមិនទាន់បានរៀបរាប់ថាដោយសារបាបអីដោយសារបាបអីនៅឡើយទេមាននៅក្នុងសោតដតីទៀតបាននិយាយដូចជានៅក្នុងសង្កិច្ចសោតឬក៏នៅក្នុងជាដកមួយឈ្មោះថាមហាទេមើជាដកដែលព្រះអង្គសម្ដែងអំពីណាព្រះនេមរាជជាដកណានេមរាជជាដកហ្នឹងគឺក៏មានការសម្ដែងអំពីទុះនានារបស់សត្វនរកហ្នឹងដែលថាធ្វើបាបអីបានជាកើតទៅជាអញ្ចឹងអីចឹងអាហ្នឹងមានណាអញ្ចឹងពុទ្ធបរិស័ទដែលបានស្ដាប់នៅសេចក្តីនៃព្រះធម៌ហ្នឹងតោងយល់ជ្រាបថានេះគឺដោយសារតែបាបកម្មដែលសត្វនរកហ្នឹងសន្សំដោយខ្លួនឯងណាមិនមែនយមរាជមិនមែនពួកនេនិរិយបាលមិនមែន
អ្នកនៅក្បែរខាងខ្លួនឬក៏អ្នកណាអីទេគឺខ្លួនឯងហ្នឹងកសាងបាបកម្មដោយចេះច្បាស់ដោយខ្លួនឯងចោះទៅទទួលទុកទោសដោយខ្លួនឯងសូម្បីនៅក្នុងកំណាប់លោកក្រមង៉ុយក៏ដែលជាកវីសម័យបារាំងហ្នឹងក៏លោកបាននិពន្ធទុកដែរចម្ពូទ្វីបនេះធំបំផុត10000យោជន៍គុតដំណែលព្រះសត្វស្លាប់តាមកម្មមិនចាំចាស់អាយុខ្លីណាស់ក្រាស់អកុសលរូបੰអនិច្ចអនត្តាកើតរូបកាលណាកម្មតាមដល់តាមដានដរាបបាបឲ្យផលបាបខ្លះជួនសល់ពីនរកខ្លះមកអំពីប្រែតដេរិឆានខ្លះមកពីឋានសួរសោយសុខវេរាតាមរោគបានជួបមុខចុះមករងទុកទទួលកម្មអ្នកធ្លាក់ទៅរឿងនរកប្រែតដើមហេតុពីព្រោះដាច់សិល5ទឹកក្តៅខ្ទះដៃទៅដេកត្រាំរាប់លានកោតឆ្នាំទម្រាំរួចមកកើតជាមនុស្សឋានកណ្ដាលមិនរៀងមិនចាល់ដតិចទួចប្រពន្ធកូនគេនៅតែលួចសត្វធំសត្វតូចរឹតសម្លាប់ស្រារឹតតែផឹកឲ្យស្រវឹងគុណទោសមិនដឹងប្រឹងចាក់កាប់ស្រេកឃ្លានបំពានធ្វើលើច្បាប់មិនស្ដាប់ពុទ្ធដីកាព្រះអង្គផ្ដាំណាអត់ស្ដាប់មិនខ្ចីស្ដាប់ណាត្បិតតែមិនបានតន់ព្រះអោព្រះសង្ឃទ្រង់ប្រោសឲ្យសិល5ទល់ទួលរំពេចភ្លេចបណ្ដាំប្រព្រឹត្តសាងកម្មមិនព្រមលែងណែឃើញទេអាហ្នឹងគឺនិយាយអំពីកម្មផលណាឥឡូវរតនាគុណចាស់ព្រះមហាបញ្ញោងៅកំឡាយណាដែលមានតួនាទីក្នុងការធ្វើបទបរិយាយព្រះធម៌នេះគឺថាបង្ហើយនៅក្នុងសោតទេវទូតសោតបៃដក27ហ្នឹងដើម្បីបានជាធម្មទានចែករំលែកនៅចំណេះដឹងផ្នែកពុទ្ធសាសនាហ្នឹងដល់ពុទ្ធបរិស័ទយើងឲ្យបានចម្រើនដោយបញ្ញាទៀតផងគណៈសូមរតនានិមន្តសូមអនុមោទនាគណៈជាបឋមខ្ញុំបកណាសូមលើកំបងអញ្ជលីនមស្ការការថ្វាយបង្គំចំពោះប្រជុំ3នៃបរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយសូមនមស្ការការថ្វាយបង្គំព្រះអង្គធម្មសន្តានាទេរានុទេរៈគបអង្គទានដោយសេចក្តីគោរពកោតក្រែងហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទជាតិញោមទាំងអស់ដែលបានអញ្ជើញមកកាន់សាលនីតិស្វែងយល់នៃពុទ្ធសាសនានេះហើយដូចដែលកណ្ណាគុណចាស់បានអរតនីមកហើយតាក់ទងទៅនៅក្នុងគនៀបចុងបញ្ចប់នឹងណានៅក្នុងសេចក្តីជាចុងក្រោយនេះគឺព្រះអង្គសរុបរួមនៅប្រសូតដែលព្រះអង្គបានសម្ដែងមកទាំងអស់គឺបដោតទៅលើនៅទេវទូត5យ៉ាងពុទ្ធបរិស័ទញាតិញោមបានដឹងហើយនៅក្នុងទេវទូត5យ៉ាងនឹងទី1គឺមនុស្សកើតមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនិងអ្នកទោសអញ្ចឹងព្រះអង្គបានត្រាស់សម្ដែងនៅក្នុងបកេតថានៅក្នុងគនៀបណានៅក្នុងគនៀបចុងក្រោយគឺគនៀប193ព្រះអង្គបានត្រាស់សម្ដែងថាបើកាលណាដែលយមបាលនឹងបានណែនាំបានសាកសួរនៅក្នុងទេវទូតទាំង5នឹងហើយហើយស្រាប់តែបុគ្គលនោះជាអ្នកមានសេចក្តីប្រមាថដដែលដដែលនឹងគឺចង់សម្ដៅថាមិនរលឹកដោយសេចក្តីសង្វេគនៅក្នុងទេវទូតទាំង5ហ្នឹងគឺបោះត្រាស់សម្ដែងថានឹងគឺជាទោសរបស់សត្វនរកហ្នឹងប៉ុន្តែ
នៅក្នុងសេចក្តីនឹងផងដែរព្រះអង្គត្រាស់សម្ដែងថាបើបុគ្គលណាជាអ្នកដែលមិនប្រមាទណាជាអ្នកដែលតាំងនៅក្នុងអរិយធម៌ជាអ្នកឃើញភ័យនៅក្នុងឧបាទានញាតិញោមពុទ្ធបរិស័ទស្គាល់ឧបាទានទេឧបាទានហ្នឹងគឺការចាប់ប្រកាន់វាមានកាមឧបាទានទិដ្ឋឧបាទានអត្តវាតឧបាទានណាជាដើមហ្នឹងឬក៏យើងនិយាយថាឧបាទានមានការប្រកាន់ក្នុងរូបប្រកាន់ក្នុងវេទនាប្រកាន់ក្នុងសញ្ញាប្រកាន់ក្នុងសង្ខារនៅប្រកាន់ក្នុងវិញ្ញាណអញ្ចឹងពុទ្ធបរិស័ទទាំងអស់សុទ្ធតែនៅមានឧបាទានអញ្ចឹងញាតិញោមមានសេចក្តីភ័យខ្លាចក្នុងការដែលខ្លួនឯងនៅមានឧបាទានទេឧបាទានហ្នឹងការចាប់ប្រកាន់សតិដ្ឋិវាសកាយតិដ្ឋិវាគ្រាន់តែប្រកាន់ទេដល់ឧបាទាននេះចូលទៅចាប់មុំនៅក្នុងរូបចាប់មុំនៅក្នុងវេទនាសញ្ញាសង្ខារនិងវិញ្ញាណអញ្ចឹងព្រះអង្គត្រាស់សម្ដែងថាសត្វណាជាអ្នកដែលមិនប្រមាទក្នុងអរិយធម៌ញាតិញោមស្គាល់អរិយធម៌ទេអរិយធម៌នឹងគឺធម៌ដែលព្រះអរិយតែងប្រតិបត្តិហើយមាននៅក្នុងចិត្តរបស់ព្រះអរិយហ្នឹងណាឬក៏យើងហៅថាហិរិអោតតបគឺការខ្មាស់បាបនិងខ្លាចបាបបើការដែលសត្វនរៈនឹងជាអ្នកតាំងនៅក្នុងអរិយធម៌ជាអ្នកដែលឃើញបាបជារបស់ដែលគួរខ្លាចនៅក្នុងទីហ្នឹងលោកបញ្ជាក់ថាគួរខ្លាចយ៉ាងម៉េចខ្ញុំខ្លាចបាបទេបងខ្លាចដូចយើងខ្លាចដុំដែកអញ្ចឹងញាតិញោមហ៊ានចាប់ដុំដែកទេបើយើងដឹងថាដុំដែកនឹងក្តៅយើងមិនហ៊ានទេព្រោះយើងដឹងថាបើចាប់ទៅវាអលាកអញ្ចឹងបុគ្គលដែលឃើញបាបប្រកបស្មារតីដុំដែកហ្នឹងមិនហ៊ានចាប់ទេព្រោះខ្លាចបាបហ្នឹងអាហ្នឹងគេឲ្យឈ្មោះថាអរិយធម៌របស់ព្រះអរិយដែលមាននៅអត្តបៈហ្នឹងដល់ហិរិគឺការដែលខ្មាស់ពុទ្ធបរិស័ទយើងមានចង្អេរខ្មាស់ណាអំពើបាបដែលយើងប្រព្រឹត្តហ្នឹងគឺយើងមានការខ្មាស់យើងមិនហ៊ានប្រព្រឹត្តទេអាហ្នឹងគឺជាអរិយធម៌អញ្ចឹងព្រះអរិយបុគ្គលលោកមានការប្រព្រឹត្តទៅនៅក្នុងហិរិនិងអត្តបៈគឺការខ្មាស់បាបហើយនឹងខ្លាចបាបហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺជាអ្នកឃើញភ័យនៅក្នុងឧបាទានការប្រកាន់មុំប្រកាន់នៅក្នុងរូបក្តីប្រកាន់នៅក្នុងវេទនាក្តីប្រកាន់នៅក្នុងសញ្ញាក្តីប្រកាន់នៅក្នុងសង្ខារក្តីវិញ្ញាណក្តីការប្រកាន់ទាំងអស់នេះគឺជាភ័យរបស់សត្វអ្នកមិនទាន់បានសម្រាប់អ្នកផលព្រះអរិយបុគ្គលនៅទៅកាន់អបាយភូមិទៀតទេញាតិញោមអត់ទេអរិយបុគ្គលលោកលះបង់នៅអបាយគមនីយៈគឺហេតុដែលនាំទៅកាន់អបាយភូមិនឹងចាប់ពីសោតាបត្តនៈនឹងគឺលះបង់ហើយអញ្ចឹងលោកអត់មានសេចក្តីភ័យចំពោះទុគតិវិនិបាតទេចុះបឋជនយើងលះបង់អបាយគមនីយៈហើយឬនៅហេតុដែលនាំទៅកាន់អបាយភូមិយើងលះបង់បានហើយឬនៅមើលញាតិញោមណាលះបង់ហេតុដែលនាំទៅកាន់អបាយភូមិបានយើងអត់ទាន់លះបានទេណាញាតិញោម
អញ្ចឹងបានន័យថាកាលណាដែលយើងមានឧបាទាននៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះយើងអាចនឹងមានហេតុដែលនាំទៅការណាប់អាយបានអញ្ចឹងបាននៅក្នុងគ្នាបទី193នេះគឺព្រះអង្គបានត្រាស់សម្ដែងថាកាលណាបុគ្គលនោះជាអ្នកមិនប្រមាថតាំងនៅក្នុងអរិយធម៌ជាអ្នកឃើញភ័យនៅក្នុងសេចក្តីជាអ្នកឃើញភ័យនៅក្នុងឧបាទានណាអញ្ចឹងបើសិនណាជាសត្វនឹងជាអ្នកតាំងនៅក្នុងសេចក្តីមិនប្រមាថជាអ្នកឃើញភ័យនៅក្នុងឧបាទានហើយជាអ្នករលឹកដល់នៅក្នុងទេវទូតទាំង5ដោយសេចក្តីសង្វេគពេលដែលញាតិញោមយល់អញ្ចឹងពេលដែលញាតិញោមឃើញទេរកទៅតែនឹងកើតពេលដែលញាតិញោមឃើញទេរកកើតទៅតែនឹងកើតយើងចាប់ដើមសង្វេគថាអូការកើតនឹងព្រះអង្គសម្ដែងថាជាទេវទូតអញ្ចឹងយើងព្យាយាមធ្វើនៅសេចក្តីសង្វេគពិចារណានៅក្នុងការកើតនឹងគឺជាទុកហើយយើងពិចារណានៅមនុស្សចាស់មនុស្សចាស់មានអាការៈយ៉ាងម៉េចញាតិញោមស្បែកជ្រួញជ្រួញឆ្អឹងជំនីមានអាការៈដូចជាបង្កងឫស្សីមានអាការៈខុសប្លែកពីមនុស្សក្មេងអញ្ចឹងពេលដែលយើងឃើញមនុស្សចាស់ហ្នឹងយើងចាប់ផ្ដើមមាននៅសេចក្តីសង្វេគនៅក្នុងរូបរាងកាយហ្នឹងរូបังអនិច្ចังរូបังទុក្ខังរូបังអនត្តាគឺយើងមាននៅការសង្វេគនៅក្នុងរូបហ្នឹងហើយមួយទៀតគឺពុទ្ធបរិស័ទយើងមាននៅសេចក្តីសង្វេគនៅក្នុងមនុស្សឈឺញាតិញោមចូលទៅកាន់មន្ទីរពេទ្យកាលម៉ែតមន្ទីរពេទ្យផ្សេងៗញាតិញោមចូលទៅឃើញមនុស្សឈឺហ៎ញាតិញោមឃើញមែនទេញោមតើតាញាតិញោមដែរសង្វេគទេជួនសង្វេគជួនមិនសង្វេគអញ្ចឹងឥឡូវញាតិញោមចាប់ផ្ដើមធ្វើនៅការសង្វេគតាមពុទ្ធដីការព្រះអង្គនឹងតើបយើងឈ្មោះថាជាអ្នកមិនប្រមាថនៅក្នុងអរិយធម៌ជាអ្នកដែលឃើញភ័យក្នុងឧបាទានណាស់ហើយដល់ពេលយើងឃើញមនុស្សស្លាប់ពុទ្ធបរិស័ទយើងមើលនៅក្នុង Facebook អ្នកគ្រោះថ្នាក់ចរាចរណ៍អ្នកស្លាប់ដោយជរាដោយមរណៈអីជាដើមនេះយើងឃើញយើងចាប់ផ្ដើមធ្វើនៅសេចក្តីសង្វេគអញ្ចឹងកាលណាដែលពុទ្ធបរិស័ទយើងឃើញមនុស្សស្លាប់ហើយយើងមានការឃើញយើងមានការតម្កល់ចិត្តដោយការពិចារណាដោយសេចក្តីសង្វេគនោះឈ្មោះថាយើងជាអ្នកដែលតាំងនៅក្នុងអរិយធម៌ជាអ្នកឃើញភ័យក្នុងឧបាទាននៅក្នុងទេវទូតសោតនៅក្នុងសោតចុងក្រោយនេះគឺជាការសរុបរួមដែលនៅក្នុងន័យថាបើពុទ្ធបរិស័ទឬក៏សត្វលោកណាជាអ្នកដែលឃើញនៅទេវទូតទាំង5ហើយជាអ្នកមិនមានសេចក្តីសង្វេគកាលបើភ្លាត់កតិទៅកើតនៅក្នុងអបាយភូមិរមែងជាអ្នកមិនអាចរលឹកឃើញនៅទេវទូតទាំងឡាយ5នេះទេរមែងរងទុក្ខរងសេចក្តីលំបាកនៅក្នុងអបាយភូមិនោះប៉ុន្តែបើសិនណាបើជាសត្វលោកឯណាហើយជាអ្នកដែលធ្លាប់បានពិចារណាធ្លាប់បានឃើញភ័យនៅក្នុងទេវទូតទាំង5ហ្នឹងទោះបីជាភ្លាត់កតិទៅកើតនៅក្នុងនរកនឹងក៏ដោយក៏នឹងអាចរួចចាកពីនរកវិញបានដោយអីញាតិញោមដោយសេចក្តីមិនប្រមាទដោយសេចក្តីសង្វេគនៅក្នុងទេវទូតទាំង5ណែអញ្ចឹងនៅក្នុងទេវទូត5ហ្នឹងគឺនៅក្នុងសោតហ្នឹងព្រះអង្គសរុបរួមដោយន័យយ៉ាងនឹងឯង
ហើយវិលត្រឡប់មកយើងទាំងអស់គ្នាវិញព្រះអង្គសម្ដែងថាសព្វេធម្មាអនិច្ចាធម៌ទាំងពួងមិនទៀងសព្វេធម្មានិលង្គអភិនិវេសាយៈមិនគួរចាប់ប្រកាន់នៅវត្ថុក្នុងលោកនេះថាជារបស់មមួនអ្វីនៅក្នុងលោកនេះមិនជារបស់មមួនទេមែនទេញាតិញោមដូចយើងរាល់គ្នាដែលកើតមកនឹងយើងនៅតែក្មេងរហូតឬក៏ប្រព្រឹត្តទៅដើម្បីចាស់ប្រព្រឹត្តទៅដើម្បីជារាប្រព្រឹត្តទៅដើម្បីព្យាធិប្រព្រឹត្តទៅដើម្បីមរណៈអញ្ចឹងគេថារាល់សត្វលោកទាំងអស់ដែលកើតហើយគឺតែងតែមានការចាស់ជារាព្យាធិនិងមរណៈអញ្ចឹងជីវិតរបស់យើងទាំងអស់គ្នាគឺស្ថិតនៅក្នុងធម៌អីធម៌មិនទៀងញាតិញោមអញ្ចឹងបានព្រះអង្គសម្ដែងថាសព្វេធម្មានិលង្គអភិនិវេសាយៈណាអញ្ចឹងសេចក្តីនៅក្នុងសូត្រនេះគ្រប់គ្រាន់ល្មមដល់សតិស្មារតីនៃពុទ្ធបរិស័ទយើងយកនៅទេវទូតទាំង5នេះមកជាកម្មដ្ឋានពិចារណាញាតិញោមស្ដាប់ធម៌ព្រះអង្គហើយយើងយកនៅខ្លឹមសារនៃធម៌នោះមកពិចារណាពេលយើងឃើញមនុស្សចាស់មនុស្សឈឺមនុស្សជរាអ្នកតោសដែលគេចាប់យកទៅសម្លាប់ហ្នឹងយើងចាប់ផ្ដើមមានសេចក្តីសង្វេគដល់ពេលពុទ្ធបរិស័ទយើងចាប់ផ្ដើមធ្វើនូវសេចក្តីសង្វេគយ៉ាងនេះវាជាឧបនិស្ស័យពេលដែលជាតិណាមួយដែលយើងផ្លាត់គតិទៅកាន់ទីនោះយើងរមែងមិនស្ថិតនៅក្នុងអបាយភូមិហ្នឹងទេរមែងរួចចាកពីអបាយភូមិនោះវិញបានដោយសារយើងមាននៅទេវទូតទាំង5នេះមកជាអារម្មណ៍ណាអញ្ចឹងគឺពុទ្ធបរិស័ទញាតិញោមទាំងអស់រីករាយជ្រះថ្លានៅក្នុងសោតទេវទូតសោតនេះដែលយើងបានបញ្ចប់ដោយបរិបូរនៅក្នុងបីដកលេខ27ញាតិញោមហើយបន្តទៅទៀតយើងនៅសិក្សានៅក្នុងសោតបន្តឥឡូវទេវទូតសោតដែលខ្ញុំប្រកាសអនាត្មភាពបានចូលរួមរតនីលើកឡើងមកប៉ុណ្ណេះចាស់ហើយសូមប្រគេនបុណ្យនិងជូនបុណ្យដល់ពុទ្ធបរិស័ទញាតិញោមទាំងអស់សូមឲ្យបានជាឧបនិស្ស័យជ្រះថ្លារីករាយនៅក្នុងព្រះធម៌នេះតទៅទៀតសូមអនុមោទនាបុណ្យណាសាធុសាធុសាធុណាអរគុណគុណចាស់ព្រះអង្គនៅកំឡាយបានចូលរួមបំពេញសេចក្តីនៅក្នុងការបង្ហើយនៅប្រសូតហ្នឹងគឺនិយាយអំពីព្រះសម្មាសម្ពុទ្ធបង្ហាញនៅការសម្ដែងរបស់ព្រះអង្គហ្នឹងគឺសម្ដែងដោយញាណណាសម្ដែងដោយសពញ្ញុតញាណដោយការត្រាស់ដឹងរបស់ព្រះអង្គណាមិនមែនជាការលឺតតគ្នាអំពីបុគ្គលដទៃមិនមែនជាការប៉ាន់ស្មានដឹងអីទេណែប៉ាន់ស្មានថាយ៉ាងនេះថាយ៉ាងនោះអីទេគឺអត់ទេគឺព្រះអង្គត្រាស់ដឹងផ្ទាល់តែម្ដងហើយបានដឹងបច្ចៈច្បាស់គឺឃើញដោយច្បាស់មិនមែនព្រាលព្រាលហើយក៏មិនមែនថាប្រហែលអីដែរណែគឺច្បាស់ហើយដោយប្រាជ្ញាញាណរបស់ព្រះអង្គគឺច្បាស់លាស់អញ្ចឹងហើយញាតិញោម
សិក្សាកន្លែងមួយដែលថានរោហ្នឹងពេលដែលភ្នែករបស់យើងធម្មតាឃើញគឺធ្វើឲ្យខូចភ្នែកចម្ងាយ100យោជន៍ចឹងធ្វើឲ្យខូចភ្នែកខូចភ្នែកហ្នឹងបានន័យថាភ្នែកធម្មតារបស់យើងត្រូវបែកត្រូវពិការត្រូវខូចភ្នែកកន្លែងនេះក៏យើងបានជាន័យធៀបមួយទៀតថានៅពេលដែលយើងមើលឃើញមនុស្សនរោញាតិញោមមនុស្សនរោហ្នឹងជាលក្ខណៈមនុស្សពិកិនពិការកងែងកងងឬថាជាមនុស្សដែលជាប់នៅក្នុងទរណកម្មដ៏សាហាវអញ្ចឹងទៅនៅពេលដែលយើងឃើញគឺវាធ្វើឲ្យភ្នែករបស់យើងហ្នឹងវាបាត់បង់នៅសេចក្តីជ្រះថ្លាបាត់បង់សេចក្តីជ្រះថ្លាបាត់បង់នៅចិត្តរីករាយវាបាត់បង់គឺថាវាទៅជាមើលទៅឃើញទៅគួរឲ្យរន្ធត់គួរឲ្យតក់ស្លុតអញ្ចឹងទៅវិញហើយញាតិញោមមើលឃើញកន្លែងហ្នឹងគឺថាដូចយើងមើលជួបប្រទះនឹងអកុសលវិបាកណែអកុសលវិបាកឃើញរូបសត្វដេរឆានក៏ជាអកុសលវិបាកឃើញប្រែតហ្នឹងក៏ជាអកុសលវិបាកឃើញនរោហ្នឹងក៏ជាអកុសលវិបាកដែរតែដែលភ្នែករបស់យើងប្រទះឃើញរូបអស់ហ្នឹងណាណាអូញាតិញោមថាអូខ្ញុំចូលចិត្តសំឡេងមន់ល្ងាវព្រោះអាហ្នឹងអកុសលវិបាកតាណាសំឡេងសត្វដេរឆានហ្នឹងអូចូលចិត្តឆ្កែព្រុសចូលចិត្តឆ្កែលូព្រោះមែនទេនោះគឺជាអកុសលវិបាកទេតាមពិតបើកុំលឺវាល្អជាងបើកុំលឺណាណាប៉ុន្តែដោយសារតែយើងអ្នកខ្លះដោយសារផលអកុសលឲ្យផលច្រើនច្រើនវាប្រទៀងទៅចេះតៀងចេះចង់ឲ្យឃើញមន់ជុលគ្នាចាក់ដាក់លុយចេះចុះអីចឹងទៅចេះអកុសលវាប្រទៀងចេះចង់ឲ្យឃើញកីឡាករវាយគ្នាចាក់ដាក់លុយចឹងទៅអកុសលវាទៀងចឹងទៅចេះតែចង់ឲ្យឃើញផឹកស្រាភ្នាល់គ្នាផឹកទៅបានរង្វាន់ច្រើនច្រើនចាក់ដាក់លុយអីចឹងទៅអាហ្នឹងអកុសលវាទៀងទៀងទៅបាទជាទៀងទៅឲ្យคลายទៅជាអញ្ចឹងរឹតតែសាងបាបនឹងបន្ថែមទៀតណាសាងបាបដាក់ក្នុងចិត្តនឹងបន្ថែមច្រើនច្រើនទៀតរឿងបាបអកុសលនេះសំបីស្ដេចយមរាជនឹងក៏មានគុណសម្បត្តិមួយនៅក្នុងពេលដែលសัตว์លោកដែលធ្លាក់ទៅនឹងដោយសារបាបអកុសលហ្នឹងស្ដេចយមរាជតែងតែរំលឹកជួយរំលឹកជួយនឹកមើលដែរជួយនឹកមើលថាមើលឥឡូវអ្នកឯងនឹងបានធ្វើបុណ្យអីខ្លះអត់បានធ្វើបុណ្យអីខ្លះអត់ហើយបើសត្វលោកនឹងជួយបើសត្វលោកនឹងនឹកមិនឃើញស្ដេចយមរាជនឹងមានតែជួយនឹករោគដែរណាជួយនឹករោគដែរប៉ុន្តែបើជួយនឹករោគមិនឃើញអាហ្នឹងក៏ដាក់ទោសទៅតាមកម្មរបស់សត្វនោះទៅហើយសត្វលោកដែលមានកម្មធ្ងន់ទេដែលត្រូវធ្លាក់ទៅនរោគហ្នឹងមិនបាច់ចាំចូលទៅជំរះក្តីទៅសាក់សួយហ្នឹងអានឹងធ្លាក់ទៅវាវវឹងទៅធ្លាក់ទៅទៅកើតនៅក្នុងនរោគតែម្ដងដូចជាទេវតាឯហ្នឹងមិនបាច់ចាំទៅសួរចម្លើយអីទេណាហើយបើសត្វលោកណាដែលមានកម្មធនកដាលឬក៏ស្រាលអីធ្លាក់ទៅគឺត្រូវឆ្លងកាត់ការសាក់សួរទេវទូតទាំង4ហ្នឹងទេវទូតទាំង5ហ្នឹងណាដូចយើងទោសហ្នឹងទោសឧក្រិដ្ឋដែលនៅក្នុងមនុស្សយើងហ្នឹងអ្នកណាដែលសាងទោសធ្ងន់ទៅថ្នាក់ឧក្រិដ្ឋទៅមិនបាច់មាន
ផោះតាំងអីច្បាស់លាស់ជាជនដៃដល់ជាច្បាប់មានហើយហៅថានិស្សានុគលភាពវាមានហើយដែលតែវាមានចែងនៅក្នុងច្បាប់ហើយបុគ្គលនឹងធ្វើអំពើអាក្រក់ខុសកន្លែងហ្នឹងហើយគឺត្រូវតែចាប់ដាក់ទោសតែម្ដងអត់បាច់ចាំឡើងជំនុំជម្រះអីច្រើនទេហ្នឹងហើយអាហ្នឹងគឺតុលាការកម្មហ្នឹងគឺកាត់ក្តីយុត្តិធម៌ខ្លាំងណាស់មិនដូចតុលាការស្រុកមនុស្សពេលខ្លះដោយសារយោគយល់បងប្អូនពេលខ្លះដោយសារយោគយល់ញាតិមិត្តពេលខ្លះដោយសារយោគយល់យ៉ាងនេះយ៉ាងនោះកាត់ក្តីអត់សូវសុក្រិតដោយតុលាការកម្មឯងបើតុលាការកម្មគឺកាត់ក្តីសុក្រិតតែម្ដងហ្នឹងហើយហើយយើងសិក្សានៅក្នុងទេវទូតសូត្រហ្នឹងយើងបានជាគតិមកពិចារណាមកសិក្សាអប់រំស្មារតីណាឲ្យលះបង់នៅសេចក្តីប្រមាទព្រះសត្វលោកហ្នឹងមានសេចក្តីប្រមាទមានសេចក្តីស្រវឹងស្រាប់ហើយស្រវឹងនៅក្នុងសេចក្តីស្រវឹងទាំង3ឬក៏នៅក្នុងសេចក្តីស្រវឹងទាំង26យ៉ាងដែលព្រះអង្គសម្ដែងមកហ្នឹងឲ្យស្រវឹងដោយសារតែខ្លួនឯងហ្នឹងមានជាតិមានតកូលពងពោះក្តីក្នុងវ័យនៅក្មេងក្តីក្នុងជីវិតរស់នៅបានយូរអាយុវែងក្តីឬថាក្នុងស្រវឹងនៅក្នុងរឿងអីផ្សេងទៀតក៏ដោយស្រវឹងនៅក្នុងកេរ្តិ៍ឈ្មោះស្រវឹងនៅក្នុងចំណេះដឹងស្រវឹងនៅក្នុងមុខមាត់ស្រវឹងនៅក្នុងតួនាទីតំណែងស្រវឹងនៅក្នុងអារឿងហ្នឹងសុទ្ធតែស្រវឹងតាណាអូបានគេសរសើរអីច្រើនស្រវឹងតាញោមស្រវឹងពងវែងតាហ្នឹងហើយអញ្ចឹងឲ្យលះបង់សេចក្តីស្រវឹងសេចក្តីប្រមាទនឹងខ្លះទៅណាហើយសិក្សាតាមលំអានពធហ្នឹងគឺឲ្យលះបង់សេចក្តីស្រវឹងឲ្យលះបង់សេចក្តីប្រមាទហើយចាប់ផ្ដើមបង្កើតចិត្តសង្វេគសង្វេគហ្នឹងបានន័យថាចេះតក់ស្លុតផងឲ្យចេះតក់ស្លុតចំពោះកើតចាស់ឈឺស្លាប់ហើយនឹងភាពជាបុគ្គលជាអ្នកទោសយើងទាំងអស់គ្នាហ្នឹងសុទ្ធតែជាអ្នកទោសទាំងអស់គ្នាញាតិញោមអាត្មាក៏អ្នកទោសហើយបុគ្គលម្ចាស់ក៏អ្នកទោសញាតិញោមទាំងអស់គ្នាក៏អ្នកទោសអ្នកទោសហ្មេចអ្នកទោសគឺមនុស្សដែលគេចាប់ចងដៃចងជើងចងដោយចំណង5ប្រការហើយយកទៅធ្វើទរណកម្មវាយដំច្រំធាក់ទៅតាមអំពើចិត្តហើយជួនកាលក៏ប្រហារជីវិតទៅឬក៏បើមិនដល់ប្រហារជីវិតទេក៏ដាក់ទោសតាមដំណើរហើយឲ្យបាយតាមកម្រិតអីល្មមទៅតាមដែលសភាពដែលអ្នកជាប់គុកហ្នឹងអញ្ចឹងយ៉ាងណាមិញយើងទាំងអស់គ្នាសុទ្ធតែអ្នកទោសទេញាតិញោមមិនបាច់ប្រកែកទេមិនបាច់ប្រកែកថាអូកូនណាមិនមែនអ្នកទោសមែនទេទោសដោយអីទោសដោយការទរណកម្មដោយការឈឺជំងឺមកបៀតបៀនហ្នឹងគឺជាទោសហៅថាទោសរបស់វត្តៈទោសរបស់ខណ្ឌហ្នឹងទីបំផុតក៏ត្រូវស្លាប់ទាំងអស់គ្នាហ្នឹងគឺថាប្រហារជីវិតទាំងអស់គ្នាណាមច្ចុហ្នឹងគឺមកតាមប្រហារជីវិតទាំងអស់គ្នាអញ្ចឹងសត្វតែជាអ្នកទោសវត្តៈដើម្បីឲ្យរួចផុតអំពីជីវិតបែបអ្នកទោសហ្នឹងគឺត្រូវតែពិចារណាឲ្យឃើញច្បាស់នៅធម៌បែបវិបស្សនារួចផុតចាក់ការកសាងអំពើបាបហ្នឹងឲ្យមានហិរិមានអតបៈស្របតាមអរិយធម៌របស់ព្រះអរិយទាំងឡាយអញ្ចឹងហើយទើបយើងអាចរួចផុតអំពីសេចក្តីទុក្ខបានអញ្ចឹងការលើកឡើងមកមានប្រមាណប៉ុណ្ណេះនៅក្នុងទេវទូតសូត្រហ្នឹងគឺជាសូត្រចុងក្រោយនៅក្នុងបិដកលេខ27សូមលើកឡើងនៅមហាកុសលប្រគេនប្រកណាម្ចាស់គ្រប់ព្រះអង្គនិងចែកជូនញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីសូមបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនកាន់បញ្ញាជាសមតតិ
ឲ្យបានជាឧបនិស្ស័យរួចផុតចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាកុំបីឃ្លាតឆ្ងាយទៅជាបការៈដតីឡើយសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមហាកុសល